សួស្តីបងប្អូននេះជាពោតទឹកកបោយកមកឆាជាមួយសាច់ជ្រូក3ជាន់មានរសជាតិជូរអែមហឹរឆ្ងាញ់ល្មមខ្ញុំមកសុំទោសអត់បានជំរាបពីមុនមកពីរឿងឆាពោតអត់បានរៀបរាប់ពោតនេះគឺពោតពោតទុំយើងពោតសបងប្អូនពោតសយកទៅស្ងោជាមួយកបោនិយាយរួមពោតពោតទឹកកបោយកមកឆាជាមួយសាច់ជ្រូកមានរសជាតិឆ្ងាញ់មានរសជាតិឆ្ងាញ់ណាបងប្អូនឥឡូវសាកញ៉ាំមានរសជាតិឆ្ងាញ់មែន